ប្រកែវាយណាន់តើ ស៊ូលោកមិនបានទេ ខ្ញុំបានឮមកថាក្នុងមួយសប្តាហ៍នាងទៅវាយកូនគោលកំដរតកែធំត្រូវតែប្រកែវាអញ្ចឹងហើយ ខ្ញុំគ្រាន់តែជួយរើកូនគោលឲ្យលោកលីនិងលោកគួរឲ្យនិយាយជំនួញតិចតួចយ៉ាងណាសួរអ្នកជំនាញដូចលោកមិនបានទេថ្ងៃក្រោយទំនេរមកជាមួយគ្នាទៀតណា ថ្ងៃនេះខ្ញុំណាត់នាងចេញមកមិនត្រឹមតែមកវាយកូនគោលជាមួយគ្នាទេប៉ុន្តែមានគេពឹងពាក់ខ្ញុំមានមិត្តម្នាក់ចង់ជួបនាង មិត្តដែរអ្នកណាគេខ្ញុំស្គាល់អត់ នោះគេមកហើយតើមីង ចាំខ្ញុំណែនាំឲ្យស្គាល់ស៊ឺតៅមីងធ្លាប់ជាទីប្រឹក្សាលេខ1នៅក្រុមហ៊ុនខ្ញុំពេលនេះធ្វើជា CEO Logistics ស៊ឺតៃ សួស្តីខ្ញុំស៊ឺតាមីង ខ្ញុំសងឈៀវសួស្តីលោកស៊ឺ 處境迴腸蕩氣，江河無盡流遍大地，心住樂兒昂揚那浪濤捲起，風絲血脈再沒遠離，順勢於風光永屬於你，留下去長此逃離。人情和儲備總好氣。ទាំងអស់គ្នាចាំទុកពេលឯកសណ្ឋាននេះហើយមិនមែនត្រឹមតែជាតំណាងហាងយើងតែជាតំណាង Logistics ស្ទើរផងដែរចា៎ហេបងមីងអាចយ៉ាងម៉េចហ្នឹងពាក់ស្រួលបន្តិចទៅពេលនេះមិនដូចមុនទេមិនថាធ្វើអ្វីត្រូវតែមានរបៀបមែនហើយពេលឲ្យស្រួលបួលមើលមែនហើយលយជាមុនច្រើនណាស់ទាំងអស់គ្នាចាំទុកត្រូវដឹកអីវ៉ាន់ឲ្យដល់ដៃភ្ញៀវតាមពេលវេលាកំណត់បើសន្យាថាដឹកដល់ពេលល្ងាចត្រូវដឹកឲ្យដល់មុនពេលមេឃងងឹតនៅមានម្យ៉ាងទៀតដែលសំខាន់ខ្លាំងត្រូវមានសុជីវធម៌ចំពោះភ្ញៀវទោះដឹងថាពេលខ្លះភ្ញៀវយកតែចិត្តខ្ញុំសូមឲ្យអ្នកទាំងអស់គ្នាអត់ទ្រាំកុំច្រឡោតមានមួយប្រយោគដែលប្រាប់ថាមិនតែកំភ្លៀងអ្នកញញឹមដាក់ខ្ញុំជឿថាបើយើងញញឹមដាក់ភ្ញៀវពួកគេមិនរករឿងយើងទេមែនហើយអូចាប់តាមទៅមកអង្គុយសិនទៅមានអីមែនទេម៉ាក់មានរឿងចង់សួរមុននេះកូនខ្ចីលុយមិត្តនៅហុងកុងមក5សែនទៅខ្ចីអ្នកណាមិត្តនឹងហើយខ្ញុំទៅធ្វើការសន្ហាឈប់សិនអង្គុយចុះកុំចង់បំភាន់ភ្នែកម៉ាក់និយាយគ្នាឲ្យច្បាស់ម៉ាក់ចង់ដឹងថាមិត្តឯងម្នាក់ណាចិត្តទូលីឲ្យខ្ចីលុយឡើង5សែនស៊ីងវិនហើហ៎មិនមែនទេខ្ញុំតែខ្ចីលុយគាត់មកធ្វើអីកុំនិយាយលឺពេកតិចប៉ាស្ដាប់លឺធ្វើឲ្យគាត់ខឹងមិនមែនតកូលស៊ីងតែជាអ្នកណាម៉ាក់ចាំបានទេកាលខ្ញុំរៀននៅមធ្យមមានម្នាក់ដែលមកចាំជូនខ្ញុំតែរៀនរាល់ថ្ងៃសៀឡុងនោះអីអូម្នាក់ហ្នឹងហ៎ដូរទៅនៅហុងកុងក្រោយរៀនចប់មធ្យមគេមានហើយហ៎មែនហើយគេត្រូវឆ្នើរង្វាន់ធំបានឡើងជាង3លានខ្ញុំសុំខ្ចីតែ5សែនតែម្យ៉ាងទៀតខ្ញុំត្រូវតែសងវិញស្រាប់ហើយព្រោះថាពីមុនគេក៏ធ្លាប់តាមញ៉ាយខ្ញុំដែរបើមានលុយឆាប់សងគេវិញទៅកុំឲ្យអ្នកផ្សេងគិតថាឯងស្រឡាញ់គេកុំយកប្រៀបគេណាដឹងហើយធ្វើការលោកមកម្នាក់ឯងទេចៅខៃមិនទំនេរទេប្រូជិកនេះខ្ញុំជាអ្នកទទួលខុសត្រូវហើយម្យ៉ាងទៀតអ្នកចង់ជួបនាងគឺជាខ្ញុំមិនមែនចៅខៃទេពេលនេះពួកលោកអង្វរខ្ញុំមិនប្រញាប់ទេចាំចៅខៃទំនេរចាំនិយាយគ្នាចុះទោះយើងចាំមួយឆ្នាំយ៉ាងច្រើនក៏គ្មានជនហោប្រើដែរយន្តហោចតចោលត្រង់នោះត្រូវខាត់បងរាល់ថ្ងៃកូនចៅរបស់អ្នកនាងមិនបានឲ្យឃ្លីបខ្ញុំទៅអ្នកនាងមើលទេ
លោកនិយាយត្រូវមានដុំសាច់ឆាប់កាត់ចោលឲ្យឆាប់បំផុតខាងស៊ឺតៃឲ្យតម្លៃប្រមាណដែរ $100 លានយើងចង់ទិញស៊េរី767 4គ្រឿង ចង់ទិញ767មួយគ្រឿងជាង20លានណែលោកស៊ឺប្រើអ្វីកណនាតួលេខនេះ ចាំខ្ញុំនិយាយឲ្យស្ដាប់យន្តហោះ4គ្រឿងនេះ Al-Irae ទិញមកក្នុងឆ្នាំ2004កាត់ថ្លៃចុះ10ឆ្នាំ$100 លានខ្ញុំគិតថាយុត្តិធម៌ណាស់អ្នកនាងសុងបើនៅនឹងមិនច្បាស់នឹងចំនួនអាកាសចរខ្ញុំណែនាំអ្នកនាងទៅរកជួអ៊ីនហ្វានចុះមិនសមឲ្យខ្ញុំទៅរកគេឲ្យគេថាទទួលបញ្ហានេះ Al-Irae គិតយ៉ាងម៉េចខ្ញុំមិនខ្វល់ខ្ញុំគិតថាលោកក៏ដឹងលក្ខខណ្ឌដែលខ្ញុំព្រមឲ្យគេខ្ចីលុយដែរការជួញដូរទ្រព្យសម្បត្តិតម្លៃលើស$10ត្រូវទទួលការអនុញ្ញាតពីខ្ញុំបើខ្ញុំមិនព្រមលក់កុំថាឡាយ100លាន1000លានក៏មិនលក់ដែរ យើងធ្វើចំនួនមិនគូងក់ងទូលចាយមកក៏គាត់និយាយដូចខ្ញុំដែរ ខ្ញុំជាមនុស្សស្រីងាកងក់បើលោកមិនស្គាល់សុងឈៀវច្បាស់សាកតែសួររបស់លោកមើលទៅ Ben ប្រាប់ Candy ជាមួយ Mandy ឲ្យដាក់ការងារក្នុងដៃចុះសិនខ្ញុំចង់ឲ្យពួកឯងធ្វើការឲ្យខ្ញុំពីរយ៉ាងយន្តហោះ767ដែលបញ្ឈរចោលរបស់ Al-Irae តម្លៃទីផ្សារមកទឹកប្រមាណដែរហើយសាកស៊ើបមើលថាមានអ្នកណាចាប់អារម្មណ៍ចង់ទិញយន្តហោះនេះទេ សំទោសអរលោកផងលោកចាយនៅឃ្លាការងារសំខាន់អាចនឹងត្រូវចាំបន្តិចទៀតចង់ពិសាកាហ្វេដែរទេ មិនបាច់ទេអាខៃកំពុងតែធ្វើអីឲ្យប្រកាសទៅសូម្បីតែប្រជុំគណៈកម្មការក៏គេមកយឺតដែរ មិនបាច់ពន្ទឿនអាខៃទេចឹងលូការងារសំខាន់ជាងអ្នកអត្រាដូចជាពួកជើងគ្មានអ្វីទេមានតែពេលវេលាជួយចាត់ទុកឲ្យពួកជើងផងណា ចាបាន ហើយយ៉ាយើងប្រជុំនៅឈៀងហៃមួយខែម្ដងតែអាខៃវិញរកលុយឲ្យក្រុមហ៊ុនរាល់ថ្ងៃគុំតែបានគេលុយកម្រៃកម្មការក៏មិនបានដល់ទៅ7ខ្ទង់ដែរ តំណែងទៅໄວហើយត្រូវពិនិត្យនៅឯឈីងតើឬប្រាប់ថាកុំព្យូទ័រខូចទើបត្រូវប្រើដៃធ្វើការចំនួនដឹងទេចាំយប់ប៉ុណ្ណា មិត្តរួមការងារនៅខាងនោះប្រាប់ថាលេខរៀងច្រើនណាស់គិតថាដល់ស្អែកទើបពិនិត្យអស់ boss តំណែងជើងនេះឡើងយន្តហោះមិនទាន់ទេខ្ញុំឆែកមើលហើយយន្តហោះដឹកតំណែងទៅໄວហើយថ្ងៃស្អែកពេញអស់ហើយកុំខ្វល់ឆាប់ទៅរកយាយគងអ៊ីសឹងស៊ិនខ្វាយទៅសួរថាអាចសុំកន្លែងឲ្យយើងបន្តិចបានទេថែមតម្លៃ2ដង3ដងក៏បានដែរសំខាន់បំផុតគឺតំណែងជើងនេះគឺត្រូវទៅហោះឡើងនៅព្រឹកស្អែកនេះបាទ boss តើមីងយ៉ាងម៉េចហើយនិយាយគ្នាបានការដែរទៀត ធ្វើឲ្យលោក hot free ហើយមិនទាន់និយាយផងក៏ទៅវិញបាត់ ខ្ញុំធ្លាប់និយាយចំនួនជាមួយមនុស្សច្រើនណាស់តែខ្លាចមនុស្សស្រីបំផុត ហេតុអី មនុស្សប្រុសស្រួលនិយាយមានតែរឿងពីរប៉ុណ្ណោះបានកម្រៃទេនិងបានប្រមាណតែបើមនុស្សស្រីមិនចង់សហការគ្នាតិចណាស់ក៏មានលេសរាប់រយដែរ លោកនិយាយត្រូវណាស់ហើយអ្នកនាងសងឈៀវគេប្រើហេតុផលអី តាមការដែលលោកស្នើទិញយន្តហោះបញ្ឈរចោលរបស់ពួកគេការពិតវាអាចចប់បែបឈ្នះឈ្នះតែសងឈៀវមិនគិតបែបនេះទេគេខ្លាចត្រូវយើងចំអកគិតថាគម្រោងរួមទុនដែលធ្វើមើលរំលងចំណុចនេះបើសិនជាគេព្រមទទួលសំណើរបស់លោកបានន័យថាគេព្រមចាញ់សងឈៀវជាមនុស្សស្រីដែលមិនព្រមចុះចាញ់ជាដាច់ខាត គេចាញ់មិនបានតែខ្ញុំត្រូវតែឈ្នះឲ្យបានដូចអ្នកលេងអុកបានសិនជាដើរដល់ផ្លូវទាល់លោកស៊ីងបើជាលោកគិតបែបណា លោកមិនមែនជាមនុស្សរបស់ជីងធូលទៀតទេលុយដែលរកបានមិនមែនចូលហៅប៉ៅខ្ញុំទៀតនោះទេ កាលពីមុនខ្ញុំជួយរកលុយឲ្យលោកបានច្រើនណាស់សំពឹងម្ដងនេះទេណាបើសម្រួលបានខ្ញុំនឹងប៉ាវជុលខ្វាយលោកវិញ មិនបានទេទោះជាមិនជោគជ័យក៏ត្រូវប៉ាវជុលខ្វាយខ្ញុំដែរដឹងទេថាប្តីមុនសងឈៀវជាណាដែរទៅ ខ្ញុំដឹងចៅខៃនឹង ពិតមែនគេមិនព្រមចាញ់លោកតែមិនមែនមិនព្រមចាញ់ចៅខៃនោះទេលោកឲ្យចៅខៃមកដើរអុកមកក្តារនេះដោយខ្លួនឯងទៅ បែបនេះមិនសប្បាយទៅខ្ញុំមិនធ្វើអញ្ចឹងទេខ្ញុំចង់ដើរអុកខ្លួនឯងហើយក៏ត្រូវតែឈ្នះចៅខៃណែណា
លោកចាញ់ចេញអស់លោកចេញទៅក្រៅគាត់ចាំនៅមណ្ឌលចាយតំណែង អាខៃយ៉ាថ្ងៃក្តៅយ៉ាងនេះឲ្យពួកយើងចេញមកធ្វើអីទៅកុំប្រាប់អសោះណាថាហៅពួកយើងមកប្រជុំទាំងកដាថ្ងៃបែបនេះសោះ ប្រជុំថ្ងៃនេះប្រធានបទមិនច្រើននោះទេហើយខ្ញុំមិនរំខានពេលយូរទេធម្មតាពួកយើងប្រជុំក្នុងបន្ទប់ម៉ាស៊ីនត្រជាក់គឺមិនដែលបានដើរមើលសពនោះទេតែបុគ្គលិករបស់យើងទាំងអស់គ្នាគឺមួយថ្ងៃពួកគេដែលនៅទីនេះចែកចាយតំណែងរាប់លានកញ្ចប់ទៅកាន់ឃ្លាំងទូទាំងប្រទេសចិនហើយថែមទាំងដល់តំបន់ដាច់ស្រយាល អាខៃយ៉ាមានអីមិនចាំបាច់បត់បែនទេឆាប់និយាយត្រង់មកមែនហើយមានអីនិយាយតាមត្រង់ទៅ ខ្ញុំចង់ឲ្យកម្មករទាំងអស់គ្នាបានសាកមកជួបដោយផ្ទាល់ដើម្បីឲ្យយល់មិនថាក្តៅភ្លៀងបុគ្គលិកទាំងអស់គ្មានពាក្យថាសម្រាប់ទេប៉ុន្តែជួនកាលមិនថាពួកគេប្រឹងយ៉ាងណាទេក៏ខានកម្លាំងទៅទេមុននេះគឺយើងមានតំណែងជាប់គាំងកន្លែងត្រួតពិនិត្យយើងតាក់ទងវិស័យដូចគ្នាឲ្យតម្លៃគុណនឹង3ដើម្បីទិញកន្លែងក្នុងយន្តហោះពួកគេធ្វើការដឹកជញ្ជូនបញ្ហានេះគឺមិនមែនទើបតែកើតឡើងទេបើយើងគ្មានឧបករណ៍ដឹកជញ្ជូនផ្ទាល់ខ្លួនទេហេតុការណ៍បែបនេះគឺនឹងកើតឡើងជាបន្តបន្ទាប់ហើយយើងត្រូវប្រើលុយដោះស្រាយរាល់បញ្ហាទាំងអស់ អាខៃយ៉ាខ្ញុំនឹងថាលោកចង់និយាយពីអីតែការប្រជុំលើកមុនបានអនុម័តក្នុងការទិញជូនហោះហើយតើ តែលុយដែលឲ្យមកនោះតិចហួសនិយាយពេលនេះខ្ញុំចង់ស្នើបន្ថែមថវិកាថែមទៀតក្នុងពេល5ឆ្នាំយើងនឹងទិញថែមទៀតតិចណាស់ក៏4គ្រឿងក្នុង1ឆ្នាំដែរគោលដៅគឺធ្វើឲ្យវាកើតជាក្រុមហ៊ុនដឹកជញ្ជូនដែលមានយន្តហោះច្រើនជាង10គ្រឿងអាកាសយានដ្ឋាននៅចិនគឺត្រូវតែមានកន្លែងសម្រាប់ចុះចតយន្តហោះជារបស់ Logistics ស៊ឺតាយ យើងនិយាយគ្នាហើយថានឹងទិញតែ4គ្រឿងតែប៉ុណ្ណោះតែពេលនេះមកប្រាប់ថាក្រុមហ៊ុនយើងត្រូវមាន30គ្រឿងក្នុងពេល5ឆ្នាំទៅវិញបែបនេះត្រូវថែមថវិកាច្រើនណាស់ឯងដឹងទេ ប្រហែល1000លានអាមេរិកប្រទេសចិន23តំបន់5តំបន់គ្រប់គ្រងខ្លួនឯង4ក្រុងគ្រប់គ្រងត្រឹមថ្នាក់ខេត្តហើយនឹងមាន2តំបន់គ្រប់គ្រងបែបពិសេសយន្តហោះដឹកទំនិញ30គ្រឿងបន្ទុកថាច្រើននោះទេព្រោះសេដ្ឋកិច្ចក្រៅក្រុងនៅចិនពេលនេះកំពុងអភិវឌ្ឍមិនថាមុខចំនួនដឹកអីវ៉ាន់មានតែកើនឡើងបញ្ចុះឈរយ៉ាងហោចណាស់ក៏ត្រូវកើនឡើងទ្វេដង អាខៃយ៉ាមិនខ្ញុំមិនចង់ពង្រីកក្រុមហ៊ុនឡើយតែគំនិតលោកវាដូចជាការពិតទេខ្ញុំថាគណៈកម្មការផ្សេងទៀតក៏គិតដូចខ្ញុំចឹងដែរមិនយល់ស្របជាមួយលោកដាច់ខាតតើមិនដែរទេមែនហើយ ខ្ញុំយល់ហើយបើកម្មការមិនយល់ស្របសំបីតែម្នាក់ខ្ញុំក៏មិនបខំនោះដែរអញ្ចឹងមកនិយាយពីរឿងទី2វិញទៅគណៈកម្មការអាចនឹងត្រូវរើសនាយកថ្មីវិញខ្ញុំសម្រេចចិត្តសូមលាឈប់ហើយ អាខៃយ៉ាកុំប្រាប់ណាថាយកការលាឈប់មកបង្ខំពួកយើងឲ្យយល់ស្របណា Logistics ស៊ឺតាយបើគ្មានធីមដឹកតំណែងផ្ទាល់ទេថ្ងៃណាមួយយើងនឹងត្រូវសង្គមនេះបំផ្លាញចោលដល់ចុងក្រោយនឹងត្រូវគេគៀចោលហើយខ្ញុំមិនចង់ធ្វើជាស្ដេចដែលគ្មានទឹកដីនោះទេ ទុកលិខិតលាឈប់សិនទៅមានអីយើងអាចនិយាយគ្នាបាន មែនហើយ បើគ្រប់គ្នាយល់ស្របជាមួយខ្ញុំនឹងហែកវាចោលចំពោះគ្រប់គ្នាជំនួយ Logistics អាចជាឧស្សាហកម្មដែលប្រើកម្លាំងពលកម្មតែយុគសម័យបានផ្លាស់ប្ដូររួចទៅហើយក្រុមហ៊ុន Logistics ក្រៅស្រុកមានយន្តហោះផ្ទាល់ខ្លួនមកយូរមកហើយតាមការអភិវឌ្ឍរបស់ចិននៅពេលនេះមានច្រើនអ្នកណាស់ដែលចង់ដណ្ដើមសាច់ជ្រូកពីក្នុងមាត់របស់យើងយកទៅហូបដោយខ្លួនឯងខ្ញុំមិនមែនចង់ឲ្យស៊ឺតាយខ្លាចជាលេខ1របស់ Logistics ទេខ្ញុំគ្រាន់តែមិនចង់ឲ្យគេច្រានចោលឲ្យតែខំថ្មិញឆ្លងរយៈពេលនេះទៅបានហើយខ្ញុំជឿថាដល់ពេលហ្នឹងគឺប្រាក់កម្រៃរបស់អ្នកគ្រប់គ្នានឹងកាន់តែកើនឡើងណាស់ហើយចុះថ្ងៃនេះខ្ញុំសូមនិយាយប៉ុណ្្នឹងចុះណាបើសិនជាអស់លោកគិតថាក្រុមហ៊ុនគួរនៅត្រឹមនឹងមួយកន្លែងក៏ខ្ញុំមិនថាអីដែរខ្ញុំសុខចិត្តធ្វើជាមនុស្សទាត់ខ្យល់មានពេលក៏មកប្រជុំខ្លះដើរលេងចាំទទួលផលកម្រៃ អាខៃខ្ញុំមិនអាចទទួលលិខិតលាឈប់របស់លោកបានឡើយ The bars are closed,
យ៉ាងម៉េចហើយ អ្នកនាងសុង Galaxy ជាមួយនឹង Ocean ម្លះក្រុមហ៊ុនអាកាសចរពីរនេះមិនចាប់អារម្មណ៍ទិញយន្តហោះយើងទេ រកបន្តទៀត With whispers of love twinkling in our beating hearts, never apart. Come with me and dance with me. Will you be my destiny? Won't you sing our love harmony? The song will become our life's greatest memory. Colors bold, strokes define. អាឡូចាំមកផ្លែតលោកពូទៅចាំនៅហាងបាយមុនទៅ អ្នកណាទេមកពូចាំបាន និយាយការងារមិនដឹងយូរឬអត់ទេពូទៅមុនចាហេខៃធម្មតាមិនទេរកខ្ញុំទេមានអ្វីមែនទេចង់ទេលុយមែន បើដល់ពេលខ្ញុំប្រកាសជាទេដឹកខ្ញុំទេមកព្រោះតែមានការបារម្ភថាហាងតូចដែលនាងអាចដឹកអីវ៉ាន់មហិមានៅហៃថាងតនឬអត់ កំបារម្ភអីកូនចៅខ្ញុំសិតតែមុំតំអត់ថ្មុតគ្មានណារអ៊ូមួយម៉ាត់យើងមិនធ្វើឲ្យ logistics ស៊ឺតៃឡងចង់ទេ និយាយឲ្យធ្វើឲ្យបានណាខ្ញុំបានបញ្ជាក់ឈឹងលូបើទទួលបណ្ដឹងភ្លាមគេនឹងប្រាប់ខ្ញុំភ្លាមហើយខ្ញុំនឹងផ្អាកកុងត្រាជាមួយនាងភ្លាម បើមានអ្នកប្តឹងហេពិតមែនហេមិនបាច់ដេញទេខ្ញុំគ្មានមកនៅស្រាប់ហើយ នាងនិយាយខ្លួនឯងទេនាងនិយាយម្ដងទៀតទៅខ្ញុំអាចសម្លេងទុក ថ្ងៃនេះហេខៃដូចជាអារម្មណ៍ល្អដល់ហើយតែមកព្រោះតែមានរឿងចង់ចែករំលែកតែមែនទេ គណៈកម្មការបានអនុម័តហើយ Logistics ស៊ឺតៃនាអនាគត5ឆ្នាំនឹងមានយន្តហោះ30គ្រឿង ឡើង30គ្រឿងអីបានន័យថាយើងនឹងមានយន្តហោះរបស់ logistics ស៊ឺតៃមែនទេ កុំអត់សប្បាយចិត្តព្រោះយើងត្រូវឆ្លងច្រើនដំណាក់កាលទៀត មិនអីទេស៊ឺតៃចូលផ្សារភិហ៊ុនហើយមានសឹងអី យើងចង់ទិញយន្តហោះដឹកអ្នកដំណើរមួយទឹកមកកែធ្វើយន្តហោះដឹកទំនិញវិញដំបូងគេត្រូវទិញយន្តហោះ4គ្រឿងតែពេលនេះនិយាយគ្នាមិនទាន់បានទេ មិនតាន់បានអីហេតុអីខាងនោះពិបាកនិយាយគ្នាអី សិទ្ធិលក់របស់យន្តហោះទាំង4នៅក្នុងដៃក្រុមហ៊ុនហិរញ្ញវត្ថុមានឈ្មោះថាឆឹងហ្វុងអ្នកគ្រប់គ្រងអំណាចខ្ពស់ជាងគេជាប្រពន្ធមុនខ្ញុំ អញ្ចឹងបើជាប្រពន្ធមុនវាត្រូវពិបាកបន្តិចហើយ ខ្ញុំជុំនិយាយជាមួយហើយណាតើមិញ លោកចៅយប់ហើយមិនទាន់ទៅវិញទេ ឆឹងលោកគេប្រាប់ខ្ញុំថាលោកចូលមកអូហ្វីយប់នេះទើបខ្ញុំចង់មកចាំ មានកាយជាមួយខ្ញុំហ៎ឬពាក់ព័ន្ធនឹងការទិញយន្តហោះ ខ្ញុំមានដំណឹងល្អចង់ប្រាប់ដល់លោកណា គាត់វ័យកណ្ដាលហើយធ្លាប់រៀបការមិនចម្លែកទេ ខ្ញុំស្មានមកដល់ថាការប្រជុំគណៈកម្មការថ្ងៃនេះគឺ7នឹង0សម្លេងជាឯកច្ឆន្ទ Logistics ស៊ឺតៃយើងក្នុងពេល5ឆ្នាំនឹងប្រើ$1000លានអាមេរិកទិញយន្តហោះ30គ្រឿងគោលដៅដំបូងគឺយន្តហោះស៊េរី767 4គ្រឿងរបស់ Al Iraea ខ្ញុំមានដំណឹងអាក្រក់មកប្រាប់លោកដែរថ្ងៃនេះខ្ញុំបានជួបជាមួយនឹងសុងឈីវដំបូងគិតថាគេបដិសេធនឹងខ្ញុំ ប៉ុន្តែ លោកមិនសួរហេតុផលទេ បើខ្ញុំស្មានមកខុសទេបញ្ហាប្រហែលជាមកពីខ្ញុំចរិតមនុស្សស្រីម្នាក់នេះខ្ញុំដឹងច្បាស់គេមិនចូលចិត្តចាញ់ហើយក៏មិនចង់ចាញ់ខ្ញុំដែរសុងឈៀវជាប្រពន្ធមុនរបស់ខ្ញុំ មែនទេអញ្ចឹងតើទើបគេប្រាប់ឲ្យលោកទៅនិយាយតែបើលោកមិននិយាយជាមួយគេខ្ញុំក៏យល់ លោកគិតយ៉ាងម៉េចបន្តទៀតបើព្រមចាញ់ខ្ញុំមិនថានោះទេព្រោះបញ្ហាមិនបានកើតឡើងពីលោកនោះទេ លោកចៅខ្ញុំមិនអាចគិតចោះចាញ់ទេខ្ញុំមិនដឹងទេថាអ្នកនាងសងគឺពាក់ព័ន្ធអ្វីជាមួយលោកខ្ញុំជាអ្នកជំនួញមុននឹង project ជោគជ័យខ្ញុំជឿជាក់ថាមនុស្សដូចខ្ញុំអាចធ្វើបាន ឡោះលោកព្រមធ្វើបន្តល្អណាស់ខ្ញុំនឹងគាំទ្រលោកហើយថែមថវិកាលើ project នេះ 20% ទៀតហើយលោកសាគិតមើលថាលោកនឹងចង់បានអ្វីបន្ថែម លោកចៅមិនពាក់ព័ន្ធជាមួយថវិកាទេខ្ញុំចង់ឲ្យលោកជល់ព្រមជាមួយខ្ញុំពីររឿង និយាយទៅ
ទីមួយគឺចង់ឲ្យលោកណាត់ដែលនាងសុងឈីវមកប្រជុំលើកនេះគឺមានលោកដែរណា ចុះទី2 បើខ្ញុំស្នើលក្ខខណ្ឌអ្វីទៅលោកត្រូវតែជួយគ្រប់គ្រងខ្ញុំណាព្រោះនៅទីប្រជុំនោះខ្ញុំជាអ្នកសម្រេចចិត្តរបស់ Logistics សឿតៃ ខ្ញុំគិតថានាយកក្រុមហ៊ុនផ្សេងបានលើលោកនិយាយបែបនេះចម្លើយប្រហែលជាណូប៉ុន្តែខ្ញុំយល់ព្រមនឹងលោកព្រោះខ្ញុំឆ្ងល់ចង់ដឹងថាត្រូវប្រើលក្ខខណ្ឌអ្វីទើបអាចជឿព្រមលក់យន្តហោះឲ្យពួកយើងអូខេ អរគុណដែលលោកបានទុកចិត្តកុំរំឲ្យលោកចៅមិនធ្វើលោកអន់សង្ឃឹមទេ បងស្រីហេតុអីក៏ចូលហាង យើងមិន ព្រឹក ធ្វើការដល់យប់ត្រូវមិនក៏មិនគេច្រើនបន្តិចទៅខ្ញុំទិញអាហារពេលព្រឹកឲ្យបង ល្អ ណា ហើយស្អាតទេ អាចណា បងនឹងគេអ្នកណាស្អាតជាង ត្រូវតែបង ត្រូវ ស្ តែ រាប់ បង ហើយ ស្រាប់ហើយ បងទៅមើលសាខាសិនហើយបញ្ញាប់ទៅធ្វើការទៅ បាទបើកម៉ូតូស្រួលបួលណា បាយបាយ បាយ មករកខ្ញុំអី ខ្ញុំឈ្មោះស៊ីងជីឡុងនេះឈ្មោះប៉ាងមែនទេ លោកសេងមានកិច្ចការអី ប៉ាខ្ញុំជាស៊ីងប៊ិនហាវនាងជាកូនស្រីប៉ាខ្ញុំហ៎ចែកដល់បងស្រីខ្ញុំប្រាប់ថាយប់នោះភ្លៀងធ្លាក់ខ្លាំងមានក្មេងស្រីមកចាំប៉ាខ្ញុំមកផ្ទះម្នាក់នឹងជានាងមែនទេ ចាំមនុស្សខុសហើយ មិនខុសទេខ្ញុំឃើញប៉ាសរសេរសម្បត្តិទើបដឹងថាគាត់មានកូនស្រីនៅចិនឈ្មោះថាប៉ាងឮថានាងបានទៅសារលក្ខខណ្ឌដែល CEO យើងស្នើទៅហេតុអីមិនពេញចិត្តលក្ខខណ្ឌដែលយើងស្នើឲ្យមែនទេឬមួយមិនពេញចិត្តស៊ឺតាមីង ខ្ញុំមិនពេញចិត្តលោកប្រូជែកឡើង$100 លានអាមេរិកខ្ញុំទាមទារឲ្យនាយកមកនិយាយជាមួយខ្ញុំផ្ទាល់ក៏មិនហួសហេតុដែរ ខ្ញុំស្មានថាតំណែងតំណងយើងនិយាយការងារមិនស្រួលនោះទេនាងចង់ឲ្យខ្ញុំទៅរកមិនអីទេអូខេល្ងាចនេះតែម្ដងបានទេខ្ញុំនឹងទៅហុងកុងជាមួយនឹងតាវមីងទៅរកនាងជាមួយគ្នា ត្រកូលស៊ឺត្រូវមកដែរ អាយ៉ានេះជាប្រូជែកគេត្រូវនៅជាមួយខ្ញុំដែលខ្ញុំចង់ទៅជាមួយព្រោះចង់ឲ្យនាងសុងអស់ចិត្តប៉ុណ្ណោះ នេះលោកបានន័យថាបើស៊ឺតាំងមីងម្នាក់នឹងមិនបានមកជាមួយលោកនឹងផ្អាក project នេះមែនទេ អាយ៉ាកុំនិយាយបែបនេះបានទេនាងចង់លក់យន្តហោះបញ្ឈរជើងចោលដែរថាមិនត្រូវក្រោយពីប្រជុំនាងអាចឈប់ស្អប់ស៊ឺតាវមីងក៏ថាបាន មិនអាចទេតែខ្ញុំឲ្យកិត្តិយសលោកល្ងាចនេះខ្ញុំចូល office លោកឲ្យលេខាទេមណាត់ចុះ អូខេល្ងាចនេះជួបគ្នា គ្រីសព្រមឲ្យធនាគារកណ្ដាលអឺរ៉ុបជួយដល់ខាងសេដ្ឋកិច្ចដែរទេ នេះទុកថាជាភាពតានតឹងរបស់ Chris ព្រោះធនាគារកណ្ដាលរបស់អឺរ៉ុបគឺបានដាក់លក្ខខណ្ឌក្រាស់ជាងមុនទាំងការប្រាត់ថ្លៃហើយនឹងកំណត់ពេលសងឆ្វេតប្រជាជន Chris តតាំងបើមិនព្រមទទួល Chris អាចនឹងខុសសន្យាសូមបំណុល រដ្ឋាភិបាលគ្រីសខុសសន្យាពិតមែនតើទៅជាយ៉ាងណាដែរទេ ដល់ពេលនោះគ្រប់យ៉ាងច្បាស់ជាត្រូវពិបាកជាមិនខានទេ Tommy ខ្ញុំចាំជួហើយខាង Chris ថាមិនដែរអូខេរដ្ឋាភិបាលសម្រេចចិត្តហើយបានខ្ញុំយល់ហើយថែខ្លួនផងណាអូខេអរគុណច្រើន តកែស្រីចេញដេតហ៎បិទប្រុសមែនទេសង្ហាដល់ហើយមែនហើយ អេវ៉ាន់ពេញម៉ូតូមិនដឹកទេអីអ្នកណាយឺតខ្ញុំនឹងដេញចេញអស់ អូតោះនៅបានទេយើងតោះ ត្រូវហើយមនុស្សឯងប្រាប់ថាប៉ាឯងសរសេរសម្បត្តិពីខ្ញុំគាត់សរសេរសម្បត្តិអី
យប់នោះខ្ញុំទៅរកប៉ាក្នុងបន្ទប់ប៉ាក៏ទ្រប់សងំលើតុនៅលើតុមានសបុតដែលសរសេរមិនទាន់រួចខ្ញុំក៏លួចមើលឃើញតាមពិតគាត់មានកូនស្រីឈ្មោះហ្វាងនៅចិនសរសេរអាសយដ្ឋានទើបខ្ញុំចង់បលេង ហេតុអីត្រូវសរសេរសម្បត្តិ ខ្ញុំគិតថាប៉ាប្រហែលជាចង់សរសេរបណ្ដាំមរតកទុកមុននឹងទៅពិនិត្យសុខភាពនៅស្វីស គាត់កើតអីដែរ កុំព្រួយអីដុកទ័រលីលួចប្រាប់ខ្ញុំថាឲ្យលោកប៉ាទៅពិនិត្យសុខភាពតាមពិតឲ្យទៅលំហែកាយត្រូវហើយនាងកើតឆ្នាំណាដែរ សួរធ្វើអី ចង់ដឹងថានាងជាបងឬក៏ខ្ញុំជាបង ឆ្នាំ90 ឆ្នាំ90នាងចាស់ជាងខ្ញុំមួយឆ្នាំអញ្ចឹងបងស្រីខ្ញុំហើយថ្ងៃណាទៅហុងកុងចាំខ្ញុំនាំនាងទៅរកបងធំនិងប្អូនស្រីពៅទៅតែកុំទៅរកបងធំអីម្នាក់នេះគឺគាត់រវល់ណាស់តែប្អូនស្រីពៅគួរឲ្យស្រឡាញ់គេឈ្មោះអេម៉ារៀនចប់សាកលឆ្នាំនេះតែបើគេដឹងថាមានបងស្រីគេច្បាស់ជាសប្បាយចិត្ត ឈប់សិនខ្ញុំមិនដែលគិតចង់ជួបគ្រួសារឯងទេខ្ញុំឈ្មោះហ្វាងមិនមែនតកោសិញខ្ញុំមិនពាក់ព័ន្ធអ្វីជាមួយសិញវិនហាឆាប់ញ៉ាំហើយឆាប់ទៅវិញទៅ អូខ្ញុំសួរបងបន្តិចបានទេបើបងមិនចង់និយាយមិនបាច់និយាយទេហេតុអីបងត្រកូលហ្វាងដាក់ត្រកូលម្ដាយមែនទេ មិនតប ហេតុអីប៉ាមិនដែលនិយាយពីបងហើយនឹងបាក់បង មិនតប ហេតុអីក៏ត្រឡប់មកនៅចិន មិនតប បងខឹងនឹងប៉ាមែនទេ សំណួរនេះតបបានមែនហើយសួរអស់ចិត្តហើយនៅឆាប់ញ៉ាំទៅញ៉ាំរួចខ្ញុំជូនទៅច្រករួចឲ្យសូហ្វឺមកទទួលឯង ហើយហេតុអីបានជាបង បានហើយឆាប់ញ៉ាំទៅរីកអស់ហើយ បាន ខ្ញុំអាន project ពួកលោករួចហើយខ្ញុំដឹងថាលោកជួររបស់ Al-Iraea ជាអ្នកប្រាប់ពួកលោកគិតថាតម្លៃដែលពួកលោកឲ្យគេទទួលយកបានតែមិនមែនខ្ញុំទេពួកលោកបានអានទិន្នន័យ767ហើយមែនទេលទ្ធផលពិនិត្យសភាពយន្តហោះ4គ្រឿងកាលពីកន្លះឆ្នាំមុនបញ្ជាក់ថានៅសភាពល្អណាស់ពួកវាមិនមែនយន្តហោះបោះបង់តែត្រូវចោទចោលព្រោះតែបន្ថយផ្លូវហោះហើរទេខ្ញុំគិតថាតម្លៃដែលពួកលោកឲ្យដូចមើលស្រាលយន្តហោះពេកហើយ សំណាងដែរនៃនឹងសងបាននិយាយមុនព្រោះខ្ញុំក៏គិតដូចជានៃនឹងសងដែរការពិតទៅតម្លៃ$100 លានខ្លួនខ្ញុំក៏គិតថាមិនស័ក្តិសមដែរលោកចៅ20% ទៀតបានទេនៃនឹងសង20% ទៀត លោកគិតថាថែម 20% សូមទោសផងណាមុននឹងនិយាយបន្តខ្ញុំសូមបកស្រាយសិនថាមិនមែនថែម 20% ទេប៉ុន្តែចុះ 20% បានតែនឹងព្រមចោតតម្លៃ 20% ទៀតនោះខ្ញុំថាលោកចៅនឹងបង្ខំចិត្តជួយទិញយន្តហោះអ្នកនាង4គ្រឿងណា ចៅខៃគេនិយាយសម្ដីលោកមែនលោកគិតថាតម្លៃសមគួរហើយមែនទេ គ្រប់សម្ដីតៅមីងសុទ្ធតែយល់ស្របពីខ្ញុំនិងក្រុមហ៊ុន អូខេអញ្ចឹងមិនបាច់និយាយគ្នាទេខ្ញុំមិនអូខេនឹងភាពស្មោះត្រង់របស់សឺតាញបែនជូនដំណើរភ្ញៀវ លោកសូមអញ្ជើញខាងនេះ អ្នកនាងសងកុំចិត្តអាក្រក់ពេកអី80 លានអាចជាតម្លៃទាបសម្រាប់អ្នកនាងតែក្រៅពី24 ម៉ោងអ្នកនាងអាចនឹងបដូរចិត្តគិតថាជាតម្លៃដ៏ល្អមួយមើលព័ត៌មានហើយមែនទេថាគ្រីសកំពុងតែចលាចលប្រជាជននាំគ្នាធ្វើបាតកម្មចំទាស់រដ្ឋាភិបាលខ្ចីលុយពីធនាគារកណ្ដាលអឺរ៉ុបអ្នកកសែតនិងអ្នកវិភាគបានលើកសើប្រាប់ខ្ញុំថារដ្ឋាភិបាលគ្រីសនឹងបដិសេធប្រាក់កម្ចីបើគ្រីសខុសពីសន្យាវានឹងប៉ះពាល់ដល់សេដ្ឋកិច្ចរបស់ប្រទេសនៅអឺរ៉ុបចាស់ជឿមិនខានផ្លូវហោះហើរដ៏ល្អបំផុតរបស់ Al-Iraea គឺទៅអឺរ៉ុបបើសិនជាចលាចលខ្ញុំខ្លាចពួកគេគ្មានលទ្ធភាពសងលុយអ្នកនាងនោះទេ លោកសឺលោកសាកសិក្សាហិរញ្ញវត្ថុជើងហ្វុងមើលសិនក៏បានខ្ញុំគិតថាកម្មការយើងមិនរង្គើនឹងចំនួនខាត់ដើមតិចតួចទេ បើខ្ញុំចាំមិនខុសអ្នកនាងសងធ្លាប់ធ្វើជាអ្នកអានព័ត៌មានអញ្ចឹងតើទើបបានជាធ្វើមាត់លោបែបនេះតែធ្វើជំនួញមកដូចគ្នាទេពួកយើងជាអ្នកជំនួញគ្មានអ្នកជំនួញណាម្នាក់
ធ្វើសត្រូវនឹងលុយទេខ្ញុំណែនាំឲ្យអ្នកនាងទទួលលក្ខខណ្ឌពួយជើងទៅលួចទ្រព្យសម្បត្តិតិចតួចរបស់ក្រុមហ៊ុនអាកាសចរដោយយកលុយទៅបើមានអ្វីកើតឡើងនោះអោបលុយសុទ្ធឡជាងអោបជន់ហោដែរ អាឈៀវយើងគួរនិយាយគ្នាជាការផ្ទាល់ខ្លួនបន្តិចទេ អរគុណអ្នករៀបចំដែលជួយខ្ញុំចូលរួមពិធីក្នុងយប់នេះថែមទាំងឲ្យឱកាសមនុស្សចាស់ដូចខ្ញុំបានឡើងមកនិយាយជាមួយអ្នកគ្រប់គ្នាលើវេទិកាខ្ញុំគិតថាគ្រប់គ្នាបានស្គាល់ក្រុមហ៊ុនជីងធូនៅក្នុងនាមថាអធិរាជឧស្សាហកម្មការនោះលោកតាខ្ញុំធ្វើដំណើរមកពីសៀងហៃតកោស៊ីងធ្វើឧស្សាហកម្មនៅហុងកុងមករហូតខ្ញុំចាំបានលោកប៉ាខ្ញុំធ្លាប់ប្រាប់ខ្ញុំថាយើងរកលុយម្ដង$1មិនមែនជាផ្លូវកាត់ទេប៉ុន្តែគាត់ស្មានមកដល់ថាលោកនេះផ្លាស់ប្ដូរយ៉ាងឆាប់រហ័សប្រភេទសន្សំសំចៃសន្សំម្ដងមកកាក់ម៉ាស៊ីនយុគសម័យដូចវាហួសពេលទៅហើយណាពេលនេះនៅក្នុងផ្សារភាគហ៊ុនមានសិទ្ធិថ្មីដុះឡើងដោយផ្សិតជារៀងរាល់ថ្ងៃចង់បានប្រាក់កម្រៃមានតែវិធីពីរប៉ុណ្ណោះគឺភាពក្លាហាននិងចក្ខុវិស័យ ចាំការពីមុនបានទេការដែលនាងនៅស្ថានីយ៍សម្ភាសអ្នកជំនួញបកកាយនាងតែងទៅសួរបែបនេះរាល់លើកហេតុអីក៏ពួកលោកបានជោគជ័យពួកគេតបដូចគ្នាទាំងអស់នោះក៏មានស្នេហានិងជំនួញ មិនបាច់និយាយច្រើនទេខ្ញុំដឹងថាលោកចង់និយាយអីលោកគិតថាខ្ញុំល្ងងធ្វើជំនួយដំបងក៏ខាត់ដើមតាហើយក ុំរឹងពេកអីខ្ញុំមកគឺដើម្បីប្រាប់ថាយន្តហោះ4គ្រឿងនេះ logistics ស្ទាយប្រកាសจะទិញមកបានយប់មិញខ្ញុំជួបโจអ៊ីវ៉ាន់គេយល់ព្រមលក់ឲ្យខ្ញុំហើយ គេគ្មានសិទ្ធិលក់ឲ្យអាអ៊ីរ៉ាអែចង់លក់សម្បត្តិលើស$10ត្រូវឲ្យខ្ញុំអនុម័តសិនខ្ញុំប្រាប់ថាមិនលក់គឺមិនលក់ ខ្ញុំដឹងដូច្នេះតម្លៃដែលយើងទិញគឺ9លាន9សែនមិនដល់10លានទេ มันអាចទៅរួចទេ យើងនឹងជួញដូរ10វគ្គមិនបាច់ដល់ឆឹងផងផុតកុងត្រាជាមួយនឹងអាល់អ៊ីរ៉ាអែនោះទេហើយយើងនឹងទិញតាមរយៈលោកโจដល់ផ្ទាល់មួយវគ្គ9លាន9សែនដុល្លារប៉ុន្តែបើនាងព្រមងក់ក្បាលនោះខ្ញុំនឹងប្រើលក្ខខណ្ឌចាស់ដោយមិនជន់តម្លៃនាងនៅជា$100លានបែបនេះល្អចំពោះគ្រប់គ្នាកុំឲ្យនាងខុសចំពោះពួកគណៈកម្មការអី មានច្រើនអ្នកគិតថាខ្ញុំស្នងមុខជំនួយគ្រួសារហើយក៏លក់មុខរបរចាស់ចោលយកដើមទាំងអស់ទៅចុះផ្សារភាគហ៊ុនទៅវិញទង្វើបែបនេះដូចជាទីជាតិហៃសូយិនបៃខ្ញុំចង់ប្រាប់អ្នកគ្រប់គ្នាឲ្យបានជ្រាបថាថវិកាវិនិយោគផ្នែកជំនួយរបស់ខ្ញុំមិនមែនជាការលេងល្បែងនោះទេកម្រៃដែលក្រុមហ៊ុនជីងធូរកបានមិនមែនពឹងលើសំណាងនោះទេរាល់ការវិនិយោគរបស់យើង រាល់ការវិនិយោគ លោកប៉ា ខ្ញុំព្រមព្រៀងជាមួយលោកចាយរួចហើយយើងនឹងទទួលសំណះ logistics ស៊ឺតៃ$100លានយន្តហោះ4គ្រឿង ត្រឡប់ជិនហើយជាមួយគ្នាទេ មិនអីទេខ្ញុំបើកឡានចតនៅកន្លែងចតឡាន មិនពេញចិត្តទេព្រោះខ្ញុំខុសសន្យាជាមួយលោក មិនបានខឹងទេគ្រាន់តែមិនជល់20% គឺស្មើនឹង$20លានមិនមែនតិចតួចទេ ទើបលោកគិតថាខ្ញុំលំអៀងព្រោះសងឈៀវជាប្រពន្ធមុនខ្ញុំមិនត្រឹមតែមិនបន្ទោសតម្លៃថែមទាំងធ្វើឲ្យគេមិនអាម៉ាស់ទៀត ប្រាប់តាមត្រង់ចង់ខ្ញុំធ្លាប់គិតចឹងដែរ តាមពិតទៅលោកធ្វើបានល្អប៉ុន្តែនៅមានបញ្ហាតិចតួចគឺលោកខ្វល់តែនឹងគូប្រជែងដល់មើលរំលងស្ថានភាពជុំវិញ ពេលនេះគឺនៅមានគូប្រជែងទៀតមែនទេ
នៅសិង្ហបុរីមានក្រុមហ៊ុនអាកាសចរលោកខ្លះពួកគេគឺចាប់អារម្មណ៍យន្តហោះ4គ្រឿងនេះដូចគ្នាមានន័យថាបើថ្ងៃនេះមិនជោគជ័យទោះស្អែកថែមឲ្យ 20% ទៀតក៏នៅតែមិនបានជោគជ័យដដែលមិនថាយ៉ាងណាទេការសាកល្បងលើកនេះគឺលោកបានពិន្ទុខ្ពស់ណាស់តោះទៅសម្រាប់ទៅ លោកក៏អញ្ចឹងដែរ អ្នកជំនួយទិញបន្ថៅចូលរួមពិធីគម្រប់ខួបផ្សារពាហនហុងកុងនៅសុកស្រាប់តែខ្យល់កត្រូវនាំទៅមន្ទីរពេទ្យភ្លាមៗពេលនេះមិនទាន់មានដំណឹងអ្វីបន្ថែមទៀតនោះទេហើយ មិនបានទៅអបអរជាមួយចៅខៃទេអេ អបអរត្រង់ណាថ្ងៃនេះគឺជាអ្នកឈ្នះខ្ញុំជាមួយនឹងចៃដូចគ្នាពីមុនខ្ញុំមិនដែលដឹងគឺធ្វើឲ្យក្រុមហ៊ុនធ្លាប់ខាតដើមខ្លាយទៅជាចំនួនសែនលានចាំមិនបានទៅពេលនេះទើបខ្ញុំចាប់ផ្ដើមជឿគឺមិនមែនពឹងតែសំណាងទេគេមានសមត្ថភាពពិតមែន កាលនោះគេលាឈប់ពីនាយករងធនាគារប្រាប់ថាចង់ធ្វើក្រុមហ៊ុនដឹកជញ្ជូនលោកប៉ាបន្តខ្ញុំខឹងណាស់ខ្ញុំមិនដឹងថាគេកំពុងគិតអីកាលនោះខ្ញុំគិតថា3ឆ្នាំគេច្បាស់ជារលំរលាយប៉ុន្តែស្មានមិនដល់ថាសម្រាមប្រែខ្លាចជាមាសសុន ពួកនឹងបែកគ្នាព្រោះតែហេតុផលនេះ ខ្ញុំចង់ឈ្នះគេម្ដងខ្ញុំចង់ឲ្យគេដឹងថាខ្ញុំពូកែប៉ុណ្ណាខ្ញុំជាមួយចៅខៃពួកយើងស្មើគ្នាចុះលោកវិញធ្វើប្រពន្ធចៅខៃពិបាកធ្វើកូនចៅគេក៏មិនស្រួលដូចគ្នា ខ្ញុំជាប្រភេទមនុស្សមិនចូលចិត្តធ្វើការជាមួយមនុស្សល្ងងវាធ្វើឲ្យខ្ញុំឈឺក្បាល ហើយពេលនេះលោកឈឺក្បាលទេ ក្នុងចំណោមមនុស្សស្រីខ្ញុំធ្លាប់ស្គាល់នាងពូកែបំផុតខ្ញុំនិយាយការពិតណា អញ្ចឹងលោកគួរស្គាល់មនុស្សស្រីឲ្យច្បាស់ជាងនេះ មិនច្បាស់ទេត្រឹមចូលគ្នាបានហើយទៅផឹកជាមួយគ្នាទៅ ផឹកហើយទៅណាបន្តទៀត ទៅគេនៅផ្ទះក្រុមហ៊ុនពួកជើងចុះកងត្រាខ្នាតធំច្បាស់ជារវល់មែនទេ ខ្លាចចៅខៃហ៎ ខ្ញុំគិតថាទំនាក់ទំនងពួកជើងមិនគួរដើរលឿនពេកនោះទេដើរជឿប្រហែលជាដើរបានឆ្ងាយ អញ្ចឹងលោកទៅដូរកាក់ទៅខ្ញុំប៉ាស្រានលោកប៉ាចម្រៀងខ្ញុំ ស្ងប់អារម្មណ៍សិនទៅមិនហើយប៉ាពួកលោកយ៉ាងមិនទៅហើយ ហេខៃលោកប៉ាទៅវះកាត់រួញពេលនេះនៅក្នុងបន្ទប់ ICU តែពេទ្យប្រាប់ថាខួរក្បាលធ្លាក់ខ្វះអុកស៊ីហ្សែនមិនដឹងថាពេលណាបានដឹងខ្លួន ពេទ្យមិនបាននិយាយអញ្ចឹងទេពេទ្យប្រាប់ថាប៉ាដឹងខ្លួនវិញឬអត់មិនទាន់ដឹងទេអាឡូសៃមុនភាគហ៊ុនណាអាមេរិកធ្លាក់តើវាយ៉ាងម៉េចខ្ញុំមិនដឹងទៅថាគួរលក់ឬអត់ទៅសួរប៉ាខ្ញុំទៅកុំរវល់នឹងខ្ញុំ បងធំអ្នកកសែតទេមកទៀតឲ្យគួរទទួលទេ ចង់ឲ្យយើងផ្ទុះក្បាលស្លាប់តើមែនទេគ្រាន់តែទទួលទូរស័ព្ទឬអត់ក៏ត្រូវសួរយើងដែរ Michael 5អ្នកកសែតថាចេញធូនទទួលសន្និសិទកសែតឆាប់បស្រាយពីសុខភាពលោកស៊ីងអេម៉ាទៅរកពីអត់ទៅឲ្យចាំនៅក្រុមហ៊ុនទប់ទល់ជាមួយនឹងអ្នកកសែតទៅវិនសិនខ្ញុំដឹងថាឯងកំពុងតែស្មុគតែខាងគ្រាអាចខុសសន្យាបំពល់ភាគហ៊ុនអាមេរិកមានឱកាសអាចនឹងធ្លាក់ខ្ញុំណែនាំរកបន្ទប់ទំនេរក្នុងមន្ទីរពេទ្យឲ្យផ្នែកវិនិយោគមកទីនេះពេលទីផ្សារមានការផ្លាស់ប្ដូរឯងអាចសម្រេចចិត្តបានព្រាម
ួស្ដីលោកចៅខៃមែនទេ មែនទេ ខ្ញុំជាមេធាវីលោកស៊ីងឈ្មោះចាងយីហៅ មានបញ្ហាអី សូមនិយាយជាការផ្ទាល់ខ្លួនលោកចៅលោកស៊ីងធ្លាប់បានប្រាប់ខ្ញុំថាគាត់បានផ្ញើសម្បត្តិមួយឲ្យលោកបើសិនជាគាត់កើតអីឲ្យខ្ញុំតាក់ទងទៅលោកអានខ្លឹមសារសម្បត្តិឲ្យកូនគាត់ស្ដាប់ពេលនេះអាការៈលោកស៊ីងមិនសូវជាល្អខ្ញុំគិតថាពួកយើងគួរតែឆាប់ចាត់ការរឿងនេះទៅ ខ្ញុំយល់ស្របអញ្ចឹងពឹងលោកជួយតាក់ទងវិនសិនខ្ញុំទៅយកសម្បត្តិនៅក្នុងឡាន អរគុណ អ្នកម៉ាក់ហាត់អីលើច្រើនម៉េច ហេខៃ បងពេលនេះនៅហាងស្រុកហៃថាងមែនទេ មែនហើយមានអ្វីមែនទេ សិនមិនហើយលោកប៉ានាងនៅមន្ទីរពេទ្យទើបទៅវះកាត់រួចមិនទាន់ដឹងខ្លួនទេ 跌宕處境迴腸蕩氣，江河無盡流遍大地，心住樂意昂揚那浪濤捲起，風絲血脈再沒遠離，順勢於風光永屬於你，留下去長此逃離。人情和處。